ទទួលបានសំណួរជាច្រើនខ្លាំងមែនតើសួរថាខ្ញុំលៀបចឹងមានអារម្មណ៍បែបណាដែរសម្រាប់ខ្ញុំគឺខ្ញុំមានអារម្មណ៍ថារៀងស្អិតហើយល្អិលចឹងទៅប៉ុន្តែវាអត់ជាបញ្ហាសម្រាប់ខ្ញុំទេក្នុងនាមខ្ញុំជាកូនខ្មែរបើសិនជាពួកខ្ញុំអត់ថែរក្សាសួរថាអ្នកណាគេមកថែរក្សាជំនួសពួកយើងទាំងអស់គ្នាខ្ញុំសប្បាយចិត្តខ្លាំងមែនតើដែលបងស្រីទៅអព្រឹករៀបចំកម្មវិធីនេះឡើងមកនិយាយទៅខ្ញុំអត់មានអីច្រើនទេអ្នកទាំងអស់គ្នាគឺមានតែអារម្មណ៍រំភើបហើយសប្បាយចិត្តដែលបានមកចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះផ្ទាល់ផងដែរអញ្ចឹងខ្ញុំសំណូមពរឲ្យបងប្អូនទាំងអស់គ្នាជួយថែរក្សាវប្បធម៌របស់យើងទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាអត់បានមកចូលរួមឬក៏មិនយើងធ្វើការ share ចែករំលែកទៅលើបណ្ដាញ social media ទាំងអស់គ្នាព្រោះបើសិនជាធ្វើការលាបទៅលើស្បែករបស់យើងហើយលាបទៅលើមុខអីគឺជាការស្រេចតែម្ដងហើយបងប្អូនទៀតក៏សួរថាចេះអូនឯងខ្លាចរោលអត់និយាយទៅគឺខ្លាចទេប៉ុន្តែយើងមកទីនេះគឺដើម្បីផ្សព្វផ្សាយពីវប្បធម៌បើយើងអត់ធ្វើមានអ្នកណាគេមកធ្វើត្រូវអត់សួរថារោអត់អ្នកទាំងអស់គ្នាឥឡូវនេះគឺខ្ញុំកំពុងតែរោទៅលើកលើមុខអីចឹងទៅគាត់ថាសម្រាប់ខ្ញុំគឺខ្ញុំអត់ជាបញ្ហាការថែរក្សាស្បែកមុខផងខ្ញុំគឺនៅតែអាចថែរក្សាបានចឹងទៅប៉ុន្តែកម្មវិធីជាតិរបស់យើងគឺយូរមានតែម្ដងឯងអញ្ចឹងយើងធ្វើអីយើងគួរតែលះបង់តិចទៅបើសិនជាយើងស្រឡាញ់វប្បធម៌អរិយធម៌ប្រទេសយើងអញ្ចឹងទៅអ្នកទាំងអស់គ្នាឥឡូវនេះគឺខ្ញុំរៀបចំខ្លួនរួចរាល់ហើយខ្ញុំធ្វើការឡើងជា10គីឡូនិយាយទៅគឺការ50គីឡូរបស់ខ្ញុំនេះគឺភ្លាមតែម្ដងណាបងប្អូនទាំងអស់គ្នាកុយទៅនឹកឃើញអីគឺធ្វើនឹងនិយាយទៅគឺអត់ចប់ទេឥឡូវនេះគឺខ្ញុំបានមកដល់កន្លែងកម្មវិធីហើយអូយខ្ញុំរំភើបខ្លាំងមែនតើតែម្ដងដែលបងប្អូនទាំងអស់គ្នាគាត់ពេលដែលឃើញពួកខ្ញុំមកចូលរួមកម្មវិធីគាត់សប្បាយចិត្តខ្លាំងមែនតើឃើញខ្ញុំលៀបអីចឹងទៅឥឡូវនេះផងដែរគឺពួកខ្ញុំកំពុងតែរៀបដើរចូលទៅក្នុងកម្រាស់ព្រំពណ៌ក្រហមហើយអប្សរាពណ៌មាសពណ៌ប្រាក់តែម្ដងហើយនិយាយទៅអូយខ្ញុំក៏តសាខ្លួនឯងដែលចេះសង្ងំនៅតាំងពីដើមកម្មវិធីរហូតទៅដល់ចប់កម្មវិធីបែបនេះបើអ្នកទាំងអស់គ្នាសាក់លីបគឺមានអារម្មណ៍ដូចខ្ញុំហើយខ្ញុំអត់ដឹងថាត្រូវនិយាយថាមិនទេគាត់ថាវាអលបបាក់នៅខ្លាំងមែនតើហើយនិយាយទៅរំភើបដោយសារឃើញបងប្អូនទាំងអស់គ្នានេះគាត់តែងតួអីឲ្យបានជួបនឹងលោកជំទាវអីអូយខ្ញុំរំភើបខ្លាំងណាស់អ្នកទាំងអស់គ្នាហើយក៏អរគុណទៅដល់បងប្រុសនេះគឺគាត់នេះហើយគឺជាអ្នកនៅពីក្រោយព្រឹត្តិការណ៍ដ៏ធំមួយនេះតែម្ដងចឹងកុំឲ្យខាត់ពេលយូរនេះមកមើលសូផកបងស្រីទៅប្រព្រឹត្តទាំងអស់គ្នាញ៉ៃនេះបងដែរបើមិនអួយទេខ្ញុំភ្នាល់ហ្មងបងប្អូនទាំងអស់គ្នាគឺមានបងកញ្ញាមានអីចឹងទៅសំខាន់នៅក្នុងកម្មវិធីនេះអ្នកទាំងអស់គ្នាមកគឺអត់ស្ដាយក្រោយឯងគឺមាននិយាយទៅវប្បធម៌យើងមានទាំងប្រមាណគឺពួកគាត់ដាក់ចូលមកសឹងតែទាំងអស់ហើយអ្នកទាំងអស់គ្នាស្ដាប់សលេងខ្ញុំគឺរៀងស្អកតិចដោយសារតែខ្ញុំពីយប់មិញគឺខ្ញុំសេកខ្លាំងតែម្ដងគឺរៀងឈឺកតិចហើយក៏បានជួបជាមួយនឹងបងហើយនេះខ្ញុំធ្វើការបន្លាយក្មួយខ្ញុំគឺខ្លាចមែនតើហត់ទៅប៉ាហើយធ្វើបាយចុះបាយឡើងណាពេលខ្ញុំតែងអញ្ចឹងក្មួយខ្ញុំមកចូលចិត្តណាស់អារឿងថាលេងមួយខ្ញុំអីចឹងតែពេលខ្ញុំលេងមួយមែនតើគឺខ្លាចខ្ញុំវិញចឹងទៅហើយនេះពេលចប់កម្មវិធីជាមួយនឹងបងហើយក៏ធ្វើការរីម៉ូមេអីចឹងណាដល់គ្នាគឺធំនេះបានមែនតើហើយដើម្បីរងចាំថតជាមួយនឹងចៅព្រឹកឲ្យបានមកប៉ោះចឹងទៅអរគុណបងប្អូនទាំងអស់គ្នាខ្លាំងមែនតើសម្រាប់ការគ្រប់គ្រងក៏ដូចជាការ support ទៅលើការតែងខ្លួនរបស់ខ្ញុំផងដែរ